បាទសួស្តីបងប្អូនសិក្សានុសិស្សទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំនាំបងប្អូនមករៀនអំពីរបៀបសរសេរឈ្មោះជាអក្សរឡាតាំងបាទអញ្ចឹងដោយសារឃើញមានការសនំពោនៅក្នុងវីដេអូមុនរបស់ខ្ញុំឲ្យបង្រៀនអំពីការសរសេរឈ្មោះជាអក្សរឡាតាំងបាទអញ្ចឹងនេះគឺជាទម្រង់មួយដែលបងប្អូនត្រូវយល់ដឹងដំបូងមុននឹងយើងឈានទៅដល់ការសរសេរឈ្មោះអក្សរឡាតាំងបាទអញ្ចឹងនេះគឺជាផ្នែកទី1គឺព្យញ្ជនៈយើងរៀនអំពីព្យញ្ជនៈបាទយ៉ាងព្យញ្ជនៈកបាទ K ស្មើនឹងអក្សរក KH ស្មើនឹងអក្សរខ K ស្មើនឹងអក្សរគ KH ស្មើនឹងអក្សរខួ NG ស្មើនឹងអក្សរង CH ស្មើនឹងអក្សរច CHH ស្មើនឹងអក្សរឆ CH ស្មើនឹងអក្សរជួរ CHH ស្មើនឹងអក្សរឈួរ NH ស្មើនឹងអក្សរញួរ D ស្មើនឹងអក្សរដ TH ស្មើនឹងអក្សរថ D ស្មើនឹងអក្សរដួ TH ស្មើនឹងអក្សរធួ N ស្មើនឹងអក្សរណ T ស្មើនឹងអក្សរត TH ស្មើនឹងអក្សរថ T ស្មើនឹងអក្សរតួ TH ស្មើនឹងអក្សរធួ N ស្មើនឹងអក្សរណួប B ស្មើនឹងអក្សរប PH ស្មើនឹងអក្សរផ P ស្មើនឹងអក្សរពួរ PH ស្មើនឹងអក្សរភួរ M ស្មើនឹងអក្សរមួ Y ស្មើនឹងអក្សរយួរ O ស្មើនឹងអក្សររ L ស្មើនឹងអក្សរលួ V ស្មើនឹងអក្សរវ Z S ស្មើនឹងអក្សរស H ស្មើនឹងអក្សរហ L ស្មើនឹងអក្សរលបាទអញ្ចឹងយើងចំណាំទាំងអស់គ្នាបាទអក្សរពណ៌ក្រហមបាទនេះគឺជាអក្សរពណ៌ក្រហមអញ្ចឹងអក្សរពណ៌ក្រហមនេះគឺខ្ញុំតាំងឲ្យជាព្យញ្ជនៈគឺជាព្យញ្ជនៈបាទអញ្ចឹងអក្សរនេះគឺជាព្យញ្ជនៈអក្ខុសៈបាទអក្ខុសៈបានន័យថាសំលេងអសំលេងពូអបាទសំលេងពូអណាបងប្អូនណាបាទបងប្អូនទាំងអស់គ្នាអញ្ចឹងខ្ញុំដៅក្រហមនេះគឺសំលេងអបាទហើយពណ៌ Q បាទពណ៌ Q ខាងលើនេះគឺជាព្យញ្ជនៈពួកសំលេងអថាខុសៈបានថាសំលេងធ្ងន់បាទនេះសម្រាប់សំលេងស្រាលហើយពណ៌ Q នេះគឺសំលេងធ្ងន់ដែលយើងហៅថាពពួកអហើយនឹងពួកអបាទអញ្ចឹងយើងបន្តទៅផ្នែកទី2បាទអញ្ចឹងផ្នែកទី2ស្រៈខ្មែររបស់យើងមានស្រៈ A ស្រៈ A បាទដល់នៅក្នុងនេះគឺខ្ញុំសំណាងឲ្យស្រៈ អទៀតបាទយើងច្រើនពេលថាស្រៈ អបាទស្រៈ អស្រៈ A ស្រៈ A ស្អីអញ្ចឹងទៅបាទអញ្ចឹងនេះគឺជាផ្នែកនៃស្រៈរបស់យើងបាទផ្នែកនៃស្រៈអញ្ចឹងចំណុចទី2គឺស្រៈអញ្ចឹងខ្ញុំតាងឲ្យបងប្អូនដូចនៅខាងលើដូចគ្នាអញ្ចឹងមានស្រៈខ្មែរសំលេងខុសៈនិងអខុសៈបាទអខុសៈនិងខុសៈអញ្ចឹងស្រៈជាភាសាអង់គ្លេសមានអខុសៈបានថាសំលេងស្រាលបាទពូអហើយខុសៈនេះគឺសំលេងធ្ងន់បាទអញ្ចឹងស្រៈខ្មែររបស់យើងក៏ស្អាតស្អីស្អីស្អឺស្អឺស្អែស្អៀអញ្ចឹងបាទអញ្ចឹងអខុសៈដូចជាស្រៈអវាស្មើនឹង A ស្រៈ A ស្មើនឹង A ដែរ A ស្រៈ A E ស្រៈ X EI ឬក៏ EY ស្រៈ A OE ស្រៈ EU ស្រៈ O ស្រៈ O AU ឬក៏ O ស្មើនឹងស្រៈ O ស្រៈ U OU ស្រៈ OEU ស្រៈ OEOR ស្រៈ IE បាទអញ្ចឹងដល់សំលេងខុសៈ là khô sát
o o ស្មើស្រៈ o បាទស្រៈ a e a ថាស្រៈ a បាទស្រៈ e e ស្រៈ i ឬក៏ y ស្រៈ o e បាទស្រៈ e u ដូចគ្នាស្រៈ o ស្រៈ o u ស្រៈ u o ស្រៈ o e u ស្រៈ o e u o ស្រៈ i e បាទចឹងយើងបន្តមកទៀតគឺស្រៈខ្មែររបស់យើងនេះស្រៈ a e ខូសៈ e ដែរបាទបងប្អូនយើងមើលមួយមកបាទយើងខ្ញុំច្រៀងលឿនបន្តិចហើយបងប្អូនមើលតាមហ្នឹងគឺបងប្អូននឹងចាំទាំងអស់គ្នាបាទអក្សរ e នេះ a បាទខូសៈនិងអខូសៈ i ai e y o o ឬក៏ o បាទដល់ស្រៈអៅអាខូសៈ ao ខូសៈគឺ eou o ស្រៈអ៊ុំអខូសៈ om ដល់ខូសៈគឺ um អំ am oum ស្រៈអំ am oam ស្រៈអះ as ea h ស្រៈអូ os aus ស្រៈ s es ស្រៈអ as ឬក៏ o ឬក៏ខូសៈ aus បាទអញ្ចឹងយើងមកមើលចំណាំទាំងអស់គ្នាបាទបងប្អូននេះគឺខ្ញុំសម្រាយឲ្យបងប្អូនបានយល់ទាំងអស់គ្នាហើយបងប្អូនអនុវត្តតាមនេះទៅគឺសរសេរមិនខុសទេបាទបងប្អូនអញ្ចឹងបងប្អូនមកមើលចំណាំទាំងអស់គ្នាចំណាំព្យញ្ជនៈអខូសៈប្រើជាមួយនឹងស្រៈខូសៈស្មើនឹងខូសៈបាទប្រើជាមួយនឹងអខូសៈអញ្ចឹងចំណាំព្យញ្ជនៈអខូសៈយើងត្រូវប្រើជាមួយនឹងស្រៈអខូសៈដូចគ្នាចំណែកឯព្យញ្ជនៈខូសៈប្រើជាមួយនឹងស្រៈខូសៈបាទអញ្ចឹងពពុះអយើងប្រើជាមួយនឹងពពុះអបាទពពុះអយើងប្រើជាមួយនឹងពពុះអបាទអញ្ចឹងឧទាហរណ៍ខ្ញុំដាក់ថាជាសុភ័ក្របាទជាសុភ័ក្រអញ្ចឹងជាគឺវាពុះអបាទជាអញ្ចឹងយើងទៅមើលទាំងអស់គ្នា ch បានថាអក្សរជួគឺវាស្ថិតនៅក្នុងសំឡេងអបាទសំឡេងអអញ្ចឹងយើងប្រកបជាមួយនឹង ea ជាសុបាទសគឺពពុះអអញ្ចឹងយើងប្រើជាមួយនឹងស្រៈ o មកបាទបើសិនជា o យើងប្រើជាមួយនឹងស្រៈ u បាទអញ្ចឹងវាសជាពពុះអយើងសុបាទ p h e a k ភ័ក្រអញ្ចឹងជាសុភ័ក្រអញ្ចឹងជាសុភ័ក្រយើងសរសេរអញ្ចឹងបាទមួយទៀតគឺឆាផារីដាអញ្ចឹងឆាផារីដា c h h បាទឆវាស្ថិតនៅក្នុងសំឡេងអីបងប្អូនឥឡូវយើងទៅមើលឆកុំឲ្យថាខ្ញុំអត់បានបង្ហាញឆនេះយើងមកមើលឆទាំងអស់គ្នាគឺវានៅលើពពុះអបាទអញ្ចឹងនៅអយើងឆប្រកបជាមួយស្រៈអដូចគ្នាបាទពពុះអដូចគ្នាបាទឆដាក់ស្រៈអាឆាផា ph អក្សរផបាទផារัวអវាសំលេងអរัวអាយរីណារីបាទរីនេះរីតែច្រឡំរីយ៉ាអ៊ីវ៉ាយឬក៏អីនេះអត់ត្រូវទេបងប្អូនរីដាបាទឆាយរីឆាផារីដាអូខេឆាផារីដាអញ្ចឹងខ្ញុំបញ្ជាក់មួយទៀតគឺចំពោះឈ្មោះទាំងឡាយដែលបញ្ចប់ទៅដោយអក្សរ t ត្រូវថែមអក្សរ a អញ្ចឹងចំពោះឈ្មោះទាំងឡាយណាដែលបញ្ចប់ទៅដោយអក្សរ t គឺយើងត្រូវថែមអក្សរ h បាទ
ឧទាហរណ៍ដូចជាឈួនសារ៉ាត់បាទឈួនសារ៉ាត់ C double H O U N ឈួនសារ៉ាត់យើងរ៉ាត់យើងមិនទីទេយើងទៅថែម A ទៀតបាទឈៀងសម្បត្តិឃើញទេឈៀងសម្បត្តិយើងសម្បត្តិបញ្ចប់ដោយអក្សរ T យើងត្រូវថែម H អូខេនៅមួយទៀតបាទមួយទៀតគឺចំពោះឈ្មោះដែលបញ្ចប់ដោយបន្តក់ត្រូវថែមអក្សរព្យញ្ជនៈមួយទៀតយើងកាលណាយើងបញ្ចប់ទៅដោយព្យញ្ជនៈបញ្ចប់ដោយបន្តក់យើងត្រូវថែមព្យញ្ជនៈបាទយើងឧទាហរណ៍ច័ន្ទច័ន្ទបើយើងច័ន្ទឬក៏វ៉ាន់ក៏ដោយបងប្អូនដែលបញ្ចប់ទៅដោយអក្សរអីក៏ដោយដែលមានបន្តក់ហ្នឹងគឺយើងត្រូវថែមបាទដូចច័ន្ទរស្មីបាទច័ន្ទរស្មី C A double N បើថាច័ន្ទយើងអត់មានបន្តក់ទេយើងដាក់តែ C A N ទៅទេបានហើយតែបើច័ន្ទយើងមានបន្តក់គឺចចាន double N ច័ន្ទរស្មីបាទច័ន្ទរស្មីមួយទៀតកាន់សុវណ្ណបាទកាន់សុវណ្ណ K មានអក្សរកគេកាបតក់មួយកាន់វិកាន់សុវណ្ណបាទសុវណ្ណពេលនៅពេលដែលបន្តក់យើងត្រូវតែថែមអក្សរមួយទៀតបាទចឹងសម្រាប់វីដេអូនេះបើសិនជាមានការខុសឆ្គងឬការបកស្រាយមិនបានក្បោះក្បាយយ៉ាងណានោះក៏សូមបងប្អូនសិក្សានៅសទាំងអស់គ្នាខមមិននៅក្រោមវីដេអូដើម្បីជាការកែតម្រូវគ្នាទៅមុខទៀតបាទចឹងសូមអរគុណសូមគោរពលា